្រុងញូវយ៉កសហរដ្ឋអាមេរិកក្រុងផ្ដោតឆ្នាំពុនជាកំណើតទៅសត្វកណ្ដុរក្រោយឃើញកំណើនកូនចៅវាកើតច្រើនពេកទីក្រុងញូវយ៉កសហរដ្ឋអាមេរិកកំពុងពិចារណាឲ្យឆ្នាំពុនជាកំណើតទៅសត្វកណ្ដុរក្នុងបំណងចង់កាត់បន្ថយចំនួនរបស់ពួកវាដែលចេះតែកើនឡើងច្រើននៅក្នុងក្រុងតាមសារព័ត៌មាន The New York Times បានឲ្យដឹងថាសមាជិកក្រុមប្រឹក្សា Sean Abreu បានណែនាំពីកម្មវិធីពុនជាកំណើតលើសត្វកណ្ដុរដែលកម្មវិធីនេះធ្វើឡើងដោយនាយកដ្ឋានសុខភាពនិងអនាម័យផ្លូវចិត្តនិងនាយកដ្ឋានផ្នែកអនាម័យថ្លែងប្រាប់ Fox 5NY លោក Abreu បានរៀបរាប់ថារឿងដែលសំខាន់បំផុតជំវិញបញ្ហាសត្វកណ្ដុរនេះគឺយើងមិនអាចកម្ចាត់ចោលអស់នោះទេវាជាវិបត្តិមួយដែលយើងមិនអាចបំពល់វាងាប់អស់នោះទេព្រោះថាសត្វកណ្ដុរគឺកាត់ឡើងលឿនហើយម្ដងម្ដងច្រើនណាស់គួរបញ្ជាក់ថារូបមន្តឆ្នាំពុនជាកំណើតលើសត្វកណ្ដុរនេះគឺវាជួយទៅរៀបរៀងការបញ្ចេញពងអូវ៉ុលលើកណ្ដុរញីនិងរៀបរៀងមេជីវិតរបស់កណ្ដុរឈ្មោលឲ្យវិវត្តទៅមុខរូបមន្តនេះដែរគឺមិនបង្កគ្រោះថ្នាក់ដល់មនុស្សនិងសត្វនោះឡើយឆ្នាំពុនជាកំណើតនេះដែរគឺឆ្នៃចេញជាប្រភេទគ្រាប់ប្រៃប្រៃដែលជារបស់ឆ្ងាញ់សម្រាប់សត្វកណ្ដុរឆ្នាំនេះអាចនឹងដាក់នៅតាមតំបន់ណាដែលកំណត់ចង់កាត់បន្ថយចំនួនសត្វកណ្ដុរ។Don't know.